ថ្ងៃសូមស្វាគមន៍នោមមណប្រចាំថ្ងៃសូមស្វាគមន៍នោមមណប្រចាំថ្ងៃសម្រាប់ខែកុម្ភៈឆ្នាំ2020ដែលនឹងអានជូនដោយលោករដ្ឋប៊ុនសំអត្ថបទថ្ងៃទី7ខែកុម្ភៈដែលមានចំណងជើងថាតើកិច្ចការដែលយើងធ្វើសំខាន់ឬទេ មានពេលមួយខ្ញុំបាននិយាយទាំងដកដង្ហើមធំថាខ្ញុំមិនដឹងថាខ្ញុំត្រូវធ្វើដូចម្តេចទេបើកិច្ចការច្រើនយ៉ាងនេះសំឡេងរបស់មិត្តភក្តិខ្ញុំបានបន្លឺឡើងចេញពីទូរស័ព្ទថាខ្ញុំត្រូវឲ្យតម្លៃខ្លួនឯងព្រោះខ្ញុំបានសម្រេចនូវកិច្ចការជាច្រើនបន្ទាប់មកគាត់ក៏បានរៀបរាប់អំពីកិច្ចការជាច្រើនដែលខ្ញុំអាចធ្វើបាន ដែលមានដូចជាការថែទាំសុខភាពបានល្អការសម្រេចការងារការបញ្ចប់ការសិក្សាបាននិទេសល្អការនិពន្ធសិភៅនិងការទៅរៀននៅសាលាព្រះគម្ពីរជាដើមខ្ញុំចង់ធ្វើកិច្ចការទាំងអស់នេះថ្វាយព្រះប៉ុន្តែផ្ទុយទៅវិញខ្ញុំបែរជាផ្ដោតទៅលើព្រះតិចជាងកិច្ចការអ្វីដែលខ្ញុំកំពុងធ្វើឬខ្ញុំប្រហែលជាកំពុងតែព្យាយាម ធ្វើកិច្ចការច្រើនពេកសវៈពលបានរំលឹកពួកជំនុំនៅក្រុងកលោះថាពួកគេត្រូវរស់នៅក្នុងជីវិតដែលថ្វាយសិរីល្អដល់ព្រះការអ្វីដែលពួកគេធ្វើជារៀងរាល់ថ្ងៃមិនសូវសំខាន់ដោយរបៀបដែលពួកគេធ្វើការទាំងអស់នោះឡើយពួកគេត្រូវធ្វើកិច្ចការដោយក្តីអាណិតចិត្តសប្បុរសការបន្ទាបខ្លួនសេចក្តីសំឡូតនិងចិត្តអត់ធ្មត់ ដោយការអត់ឱនទោសនិងសំខាន់បំផុតគឺត្រូវមានក្តីស្រឡាញ់ហើយត្រូវធ្វើការគ្រប់យ៉ាងដែលនៅព្រះនាមព្រះយេស៊ូវការប្រព្រឹត្តរបស់ពួកគេមិនត្រូវឃ្លាតចាកពីការរស់នៅតាមគំរូព្រះគ្រីស្ទនោះឡើយការអ្វីដែលយើងធ្វើគឺសំខាន់តែរបៀបដែលយើងធ្វើមូលហេតុនិងអ្នកដែលយើងធ្វើសម្រាប់គឺរឹតតែសំខាន់ ជារៀងរាល់ថ្ងៃតើយើងចង់សម្រេចចិត្តធ្វើការដែលចិត្តតបប្រមល់ឬចង់ធ្វើការតាមរបៀបដែលថ្វាយព្រះកិត្តិនាមដល់ព្រះអង្គហើយស្វែងរកអត្តន័យនៃកិច្ចការដែលយើងធ្វើថ្វាយព្រះអង្គពេលណាយើងរស់នៅថ្វាយព្រះអង្គយើងនឹងរកឃើញការស្កប់ចិត្តសូមអានក្នុងគម្ពីរកូឡូសជំពូក 3 ខ17ដល់ខ17ដូច្នេះចូលប្រដាប់កាយដោយចិត្តក្ដួលអាណិតសប្បុរសសុភាពសំឡូតនិងចិត្តអត់ធ្មត់ទុកដូចជាពួកអ្នករើសតាំងដែលបរិសុទ្ធហើយស្ងួនគ្នាដល់ព្រះចុះហើយទ្រាំទ្រគ្នាទាំងអត់ទោសទៅវិញទៅមកបើអ្នកណាមានហេតុទាស់នឹងអ្នកណានោះចូលអត់ទោសឲ្យគេចុះ ដូចជាប្រក្រតីបានអត់ទោសឲ្យអ្នករស់គ្នាដែរចូលបន្ថែមទាំងសេចក្តីស្រឡាញ់ថែមទៀតជាចំណងនៃសេចក្តីគ្រប់លក្ខណ៍ចូលឲ្យសេចក្តីមេត្រីរបស់ព្រះគ្រីស្ទត្រួតត្រានៅក្នុងចិត្តដែលទ្រង់បានហើយអ្នករស់គ្នាមកក្នុងសេចក្តីនោះឯងឲ្យមានរូបកាយតែមួយហើយត្រូវដឹងគុណផងចូលឲ្យព្រះបន្ទូលនៃព្រះគ្រីស្ទបានសន្ធិដ្ឋនៅក្នុងអ្នករស់គ្នាជាបរិបូរណ៍ដោយប្រាជ្ញាគ្រប់យ៉ាង ទាំងបង្រៀនហើយទូមានគ្នាដែលនៅទំនុកដំកើងទំនុកបរិសុទ្ធនិងចម្រៀងខាងឯវិញ្ញាណទាំងជ្រៀងក្នុងចិត្តថ្វាយព្រះដោយព្រះគុណហើយក្នុងគ្រប់ការទាំងអស់ទោះបើការអ្វីដែលអ្នករកគ្នានឹងធ្វើដោយពាក្យសម្ដីឬកិរិយាក៏ដោយចូលធ្វើទាំងអស់ដោយព្រះនាមនៃព្រះអម្ចាស់យេស៊ូទាំងអស់ព្រះគុណដល់ព្រះដូចជាប្រវត្តិបិតាដោយសារទ្រង់ដែរ តើអ្នកបានធ្វើកិច្ចការអ្វីខ្លះតាមតម្រូវការឬតាមកាតព្វកិច្ជាជាងថ្វាយស្រីល្អដល់ព្រះតើអ្នកគិតថាអ្នកអាចរកឃើញអត្ថន័យនៃជីវិតនៅក្នុងព្រះគ្រីស្ទជាជាងនៅក្នុងជោគជ័យរបស់អ្នកដោយរបៀបណាអោព្រះយេស៊ូវសូមអត់ទោសបាបទូបង្គំដែលបានផ្ដោតខ្លាំងពេកទៅលើកិច្ចការដែលទូបង្គំចង់សម្រេច
sum chuoy tu bung kum ao chi chim sam rach kek ka de thvai srei lo dol preang vinh